ហើយនឹងទឹកអំពៅយើងមិនប្រើស្ករល្ងអំពៅទេតែខ្មៅប្រើទឹកអំពៅមួយកម្រងចាហើយនឹងមានអង្ករដែលប្រើពីប្រជាធម្មជាតិជាពិសេសគឺប្រជាធម្មជាតិយ៉ាងកាន់តែល្អចាហើយនឹងកំប៉ុងបង្វាស់ដើម្បីលាយដើម្បីធ្វើយើងជាដំបូងយើងត្រូវលាយអង្ករចាយើងលាយអង្ករឧទាហរណ៍ថា2កំប៉ុងចឹងទៅចាយើងយកមកលាងចាយកមកលាងចាំក៏ហោមកក្តីសង្ឃឹមយើងលាងឲ្យបានចំណុះទឹក1លីត្រយើងលាងឲ្យបានចំណុះទឹក1លីត្រឧទាហរណ៍យើងលាងនេះជាទឹកទី1ទឹកទី1យើងលាងហើយយើងចាក់វាស់ឲ្យបាន1លីត្រប្រសិនមិនបាន1លីត្រយើងអាចលាយបន្ថែមដោយប្រើទឹកទី2ចាយើងលាងបន្ថែមដោយប្រើទឹកទី2ដោយសារជាប្រើទីមិនឲ្យបានដូច្នេះទឹកលាងអង្ករទឹកទី1ឬទឹកទី2ចាបើសិនជាយើងលាងម្ដងហើយយើងបាន1លីត្រក៏យើងប្រើតែម្ដងតែបើមិនគ្រាន់ទេយើងអាចលាង2ដងបានន័យថាទឹកទី2ឲ្យបានចំនួន1លីត្រចាស្មើនឹង1លីត្រហើយយើងបានទឹកស្ករ1លីត្រហើយនេះជាវិធីលាយត្រូវប្រើទឹកអំពៅចំនួន1កម្រទឹកអំពៅចំនួន1កម្រពេញចាទឹកអំពៅចំនួន1កម្រហើយយើងកូរឲ្យសព្វយើងប្រើមេអឹម1កម្រមេអឹមយើងប្រើ1កម្រប្រើអ៊ីអឹមស1កម្រយើងប្រើ1កម្រស្មើគ្នាយើងស1កម្រហើយយើងកូរឲ្យសព្វទើបយើងបង្ហូរចូលដបរំដេងដែលត្រៀមជាស្រេចទុកចន្លោះឲ្យទៅ5%បិទគម្របឲ្យជិតចាក្រោយពីយើងផលិតហើយយើងត្រូវសរសេរថ្ងៃខែទុកជាសម្គាល់យើងអាចទុករយៈពេល7ទៅ15ថ្ងៃអាចប្រើបាន